ដែលបានឈ្នះនៅរង្វាន់ពីការកក់ក្រវល់កំប៉ុងស្រាបៀរកាន់ស្បឹកនៅក្នុងខែនេះផងដែរពិសារស្រាបៀរកាន់ស្បឹករសជាតិពិតរសជាតិដើមឈ្ងុយឆ្ងាញ់លើពីស្រាបៀរធម្មតាថែមទាំងឈ្នះរង្វាន់យក្សរយន្តថ្មី Ford Ranger 100 គ្រឿងនិងម៉ូតូធំ Yamaha FZ 2000 គ្រឿងព្រមទាំងឈ្នះរង្វាន់លុយដុល្លារជាច្រើនសន្ធឹកសន្ធាប់និងស្រាបៀរកាន់ស្បឹកជាច្រើនរង្វាន់ទៀតអ្នកលក់ស្រាបៀរកាន់ស្បឹកដល់អ្នកឈ្នះរង្